បាទទៅមើលដៃមើលដៃគូដើរតាមដែរជប់ជប់ជប់ចាំពូផងឃើញគ្នាទៅមុននោះភ្លៀងភ្លៀងប្រហែលថ្ងៃតែយប់ទាំងថ្ងៃភ្លៀងទៅរៀងមិញឯងម៉ោង10ជាងបាទ10ជាងហើយត្រង់ថ្ងៃទី22ថ្ងៃទី22មែនទេថ្ងៃទី29ឆ្នាំ2022ក្តាមក្រុមត្រីធំទៅទក់មួយខាងណាមើលក្តាមមកកំពុះលឹងស្ទះណាក្តាមលឹងស្ទះក្តាមអានិយាយនេះសិតក្តាមខាងណាទៅត្រុសសិនទៅលឹងសិនទៅចុះលឹងលឹងសិនលឹងទៅលឹងប៉ណ្ណេះកថាងទូចមួយអាកថាងទូចមួយមិនចានេះចុះយកយកត្រឹកទក់មួយសិនហើយផ្លៃទៅវិញចាប់វាចាប់វាលួចរួចផ្លត់ឡើងផ្លត់ឡើងចង់មិនសិនចង់ជិបសិនតោះអ្នករុកតាមនោះរុកតាមប្លង់នោះអីហ្នឹងទីមិញមកទីមិញមកយើងដើរងៀតចូលវាទៅអឺជួយដាក់ស្វិញមកគូចូលទៅគូចូលស៊ីស្រូវអីមកអមនេះនេះមកអមមកអមឆែមកអមឆែអាចជួយគ្នាដើរអញ្ចឹងគេដើរមកតាមលោកគូចាំផងចាំផងទៅមើលដៃបាទត្រូវតែក្តាមកន្លែងហ្នឹងមិនដឹងយ៉ាងណាយ៉ាងណីអីគេផ្លែអំពិលបែរឲ្យមីងអាចាំមកវិញបែរមីងមីងអាចាញ់កូននោះសុស្ដីពីទឹកដីខេត្តព្រៃវិហារបាទក្រោយភ្លៀងស្អាតណ
្រូវអង្កែមយកតរូអីកែបទៅទីកណ្ដាលណាចាប់យកទៅកែបនេះមើលនេះមើលលើនេះนู่นๆๆคนไตรขนนู่นๆอะลึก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 จ้องอ่ะมือคนไตรอยู่เสร็จนั้นนู่นขนขนอู้มื้อนี้แจกตัวน้อยเด้อติ๊กมื้อเด้จําไว้ថ្ងៃโจลตรึโจลฉรานจําเลิกขนบบ่ขนบเด้จําเครื่องนี่เลี้ยงไผตะมาวตะมาวน่ะตะมาวมัดไอ้วิบุกได้อยู่วิบุกได้สู้ได้วิน้องตะมาวจ้ะស្រោយទៅក្ហមអរអើយអបាញ់បាញ់ឆ្នាំធ្វើក្ហមទៀតចំយកធ្វើមកត្រូវអីគេពីប្រមាណឯណាមត្រីសលึกលึกចង់ណាតាប់ត្រីត្រីសមកមកមកលើផុតទឹកនេះអូច្រើនតើទឹកកូនត្រីកពេទុកថ្ងៃនោះមកនោះមកលើមកនោះមកតែឆ្លៀតទឹកដើរចាំនេះស្មៅនោះទឹកជ្រោកហ្នឹងមកលึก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 តានេះវាចុះហ្នឹងលើកឡើងតិចមក No ថ្ងៃឡើងមកទេអានេះឡើងដឹកអូខេហើយនោះត្រីត្អូនទេទៅសិនហើយដាក់នោះដាក់អានោះអានោះទៅខ្នោះទៅខ្នោះឈើអាខ្នោះខ្នោះនោះអានេះដាក់អានេះដាក់ទៅខ្នោះឈើទៅនោះអាអានេះចាប់មិញអានោះអានេះដាក់កងវាទៅខ្នោះឈើហ្នឹងឯងអឺហ្នឹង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 បាត់អូខេគេយូរនិយាយត្រូវហើយមើលលឹមលឹមត្រូវហើយនិយាយទៀតបានមួយខ្នប់ធំហ្នឹងនេះឆៃមិនបាននួយនោះអាធ្នោះតែដល់ស្ពិននេះស្ពិនស្ពិនតែຕົកវិទ្យាចាំលើកបើបានច្រើនទេ
ស្រូវនៅវត្តកំពង់ត្រង់វត្តទឹកជាលោកទឹកអាលើក្រមមួយលើមួយលើចង់វាប្របានម្ដែងធំមួយទៅបុកអំបិលខាញ់ទៀតខ្ញុំត្រូវទៅក្ដាមលើខ្នះនេះខ្ញុំចង់នេះខាងលិចទឹកបារៃលើកលើមួយខ្ញុំតែទេចង់ចាប់គុតក្រោយអត់ត្រូវត្រង់ក្រាមមកទៀតអឺអត់ទេចុះមកលើសំលឹកលងាចលងាចជាងបានអត់នេះហើយ